បាទសូមគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានេះបើឆានែលបាអ៊ីភីសូហែងជាទីមេត្រីសូមបញ្ជាក់បន្តបើ ថ្ងៃសុខបាទទី9ខែបកក្កដាឆ្នាំ2021នេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីជោគជ័យរសីប្រចាំថ្ងៃក៏ដូចជាចង់ដឹងអំពីពេលវេលាដែលត្រូវបើចេញដំណើរប្រកបរបរទៅទូទានប្រចាំថ្ងៃនោះកុំភ្លេចណាមកបាទតាមដានទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខរបស់លោកគ្រូហៅដូចតទៅ បើយកទៅតាមបើក្បួនបើយាមក្រឡាបើក្បួននេះគឺជាក្បួនក្នុងការមើលនៅពេលវេលាដែលត្រូវបើចេញដំណើរសម្រាប់ថ្ងៃសុខទី9ខែកក្កដាឆ្នាំ2021នេះយើងឃើញថានៅវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24នាទីគឺជាពេលវេលាលៀបជ័យ ពេលពេញពន្លឺចាប់ពីម៉ោង 8:48 ដល់ម៉ោង 10:38 នាទីគឺជាពេលវេលាគ្រោះថ្នាក់ពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:38 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាធម្មតារយៈពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាសិរីសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 អញ្ចឹងហើយពេលវេលាល្អសម្រាប់បាត់ថ្ងៃសុខនេះឃើញថាគឺមានបាននៅពេលព្រឹកបាននៅពេលរសៀលនិងនៅពេលថ្ងៃត្រង់ពេលវេលាទាំងបីនេះគឺពុកម៉ែបងប្អូនអាចប្រកបរបររកទទួលទានលោកអ្នកក៏អាចជ្រើសរើសយកពេលវេលាល្អបំផុតគឺនៅពេលព្រឹកតែម្ដង ដោយឡែកសម្រាប់ពេលវេលាមិនល្អសម្រាប់បាត់ថ្ងៃសុខនេះផងដែរគឺនៅពេលបាត់ល្ងាចក៏ដូចជានៅពេលពេញពន្លឺអញ្ចឹងសម្រាប់ពេលវេលាបាត់ទាំងពីរនេះគឺជាពេលវេលាមិនល្អនោះទេក្នុងការចេញដំណើរប្រកបរបររកទទួលទានសម្រាប់បាត់ថ្ងៃសុខនេះសូមពុកម៉ែបងប្អូនធ្វើការចេញដំណើរចុះដល់ជ្រើសរើសយកពេលវេលាល្អពេលវេលាហុងស៊ុយ បាទទៅតាមក្បួនយាមកលាទាំងអស់គ្នាខ្ញុំបាទក៏សូមបន្តជូននូវហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជានិមុគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងប័ណ្ណឆ្នាំជូតឬសីសម្រាប់បាត់ថ្ងៃសុខទី9ខែកក្កដាឆ្នាំ2021នេះ ឆ្នាំជូតដែលមានធាតុទឹកពងបាទទេវតាប្រុសឬសីឃើញថាបាទខ្ពស់ត្រដែតតែម្ដង ការរស់នៅរបស់ពុកម៉ែបងប្អូនត្រូវចេះចាត់ចែងកិច្ចការងារនិងប្រាក់កាសឲ្យបានល្អទើបពុំមានអ្វីនាំឲ្យត្រូវរែកពន់ភាពលំបាកលំបិននាពេលក្រោយដោយឡែកសម្រាប់ថ្ងៃនេះកិច្ចការងារតូចធំរបស់លោកអ្នកអាចសម្រុបពេញទីបានហើយពីព្រោះថាផលល្អៗក៏តែងតែឆ្លើយតបបើគួរជាទីពេញចិត្តត្រឡប់មកវិញ អ្នកប្រកបរបររកស៊ីជួញដូរមានការបើទិញចូលលក់ចេញគ្រាន់បើហើយពិសេសបើមានបើករបរថ្មីថ្មីផងដែរនោះឃើញថាល្អប្រពៃគូសមរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើចង់បើធ្វើការជ្រើសរើសគូស្រករក៏តែងតែជួបគូប្រេងពិតដោយសេចក្តីប៉ងប្រាថ្នាអញ្ចឹងនេះគឺជាដួងចិត្តរើសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំជួត ខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវរិស័យក្នុងបាត់ថ្ងៃសុខបាទទី9បាត់ខែបាត់កក្កដាឆ្នាំ2021ឆ្នាំឆ្លូវដែលមានធាតុដីពងបំមនុស្សប្រុសរិស័យឃើញថាបាត់ធ្លាក់ស្រុតចរនៅថ្ងៃនេះបើមានបញ្ហាអ្វីលោកអ្នកក៏បីធ្វើចិត្តត្រជាក់មិនត្រូវយកភាពបំមោហៈតោសាដាក់ខ្លួននោះឡើយបើពុំនោះឡើយ រឿងរ៉ាវតូចតាចបើពិតជារីករាលដាលធំជាក់ជាពំខានការប្រកបកិច្ចការងារក៏តែតែមានបញ្ហាចូលលុកលុយយាយីបើក្នុងនេះដូចជាកិច្ចការងាររាំងស្ទះបើធ្វើមិនតាន់បើការងារមិនតាន់ផែនការនិងពិសេស
ចៅវៃនាយអាចបើថាស្ដីបន្ទោសទៀតផងអ្នកប្រកបរបររកស៊ីជួញដូរមានការបប្រយចែងគ្នាច្រើននិងពិសេសមានការប្រទាំងប្រទើសជាមួយនឹងអ្នកដែលមានមុខរបរដូចគ្នាផងដែរគួរមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងរីឯបញ្ហាស្រេសស្នេហាកំឡោះក្រមុំមានការប្រែប្រួលប្រផ្លាពីព្រោះថាជួនត្រូវរើជួនទាស់ទាំងគ្នា អញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូននៅកាលនៅក្នុងឆ្នាំឆ្លូវខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូននៅកាលឆ្នាំខារសីសម្រាប់ថ្ងៃសុខទី9ខែកក្កដាឆ្នាំ2021ឆ្នាំខាដែលមានធាតុឈើពងបយៈស្រីរសីកញ្ញាបាទខ្ពស់ត្រដែតតែម្ដង នៅថ្ងៃនេះលោកអ្នកដែលកាលនៅក្នុងឆ្នាំសត្វខ្លាបើធ្វើអ្វីមួយហើយគឺតែងតែឆ្លើយតបជាលទ្ធផលមកវិញគ្រាន់ជាទីកក់ក្ដៅផ្លូវចិត្តការប្រកបកិច្ចការងារទាំងស្ត្រីទាំងបុរសលោកអ្នកក៏បីរក្សាភាពនឹងថឹងហើយមិនត្រូវនិយាយច្រើនទៅលើរឿងបើអ្នកដទៃនោះឡើយទើបគ្មានបញ្ហាណាមួយចោទកាលាងចំពោះគ្នា ចំណែកអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកមិនត្រូវចេះដឹងឬរឿងអ្នកដទៃច្រើននោះឡើយប្រយ័ត្នឥតការងារធ្វើសោះនាំរឿងរ៉ាវអាក្រក់បើមកដាក់ខ្លួនវិញរីឯបញ្ហាសក្តិស្នេហាប្រស្រីជួបរឿងប្រទាំងប្រទើននិងចាប់កំហុសគ្នាច្រើនអញ្ចឹងនេះគឺជាដួងចិត្តរសី របស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំថោះរសីសម្រាប់ថ្ងៃសុខទី9ខែកក្កដាឆ្នាំ2021ឆ្នាំថោះដែលមានធាតុឈើពងបំនុស្រីរសីកញ្ញាបាទធ្លាក់ស្រុតចុះនៅថ្ងៃនេះលោកអ្នកអាចនឹងទទួលរងការប៉ះទង្គិចផ្លូវចិត្តច្រើនហើយពិសេស បាទគឺក្រុមមនុស្សក៏បាទសាងបញ្ហាមកឲ្យច្រើនផងដែរការប្រកបកិច្ចការងារស្ត្រីក៏បីមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះថាពេលនេះជាកំឡុងពេលមិនល្អសម្រាប់លោកអ្នកនោះទេដូច្នេះទូទៅធ្វើអ្វីគួរបាទប្រយ័ត្នប្រយែងនោះទើបអាចឆ្លងផុតបផលលំបាកលំបាកទាំងពួងទៅរួចចំណែកបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញ លោកអ្នកជួបលើបញ្ហាប្រទាំងប្រទើសច្រើនហើយផលកម្រៃទៀតសោតក៏ហូរចូលដោយតឹងណាស់ផងដែររីឯបញ្ហាសក្តិស្នេហាប្រស្រីបើចង់ធ្វើការជ្រើសរើសគូស្រករពុំសូវជាល្អទេព្រោះច្រើនជួបគូកាមជាជាងគូព្រេងបើអញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថ ខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរោងឬស្រីសម្រាប់ថ្ងៃសុខបទី9ខែកក្កដាឆ្នាំ2021ឆ្នាំរោងដែលមានធាតុមាសពងបាទទេវតាប្រុសឬស្រីកញ្ញាបាទល្អជាមធ្យមនៅពេលនេះទាំងស្ត្រីទាំងបុរសងាយឆ្លក់វង្វេងឬអាចភ្លៀងភ្លាត់បាទអ្វីមួយណាប្រយ័ត្នបាទជួបផងខ្លួនហើយដកពំរួយ ការប្រកបការងារដំណើរជីវិតមានការរីកលូតលាស់ជាសន្សំសន្សំហើយពុំមានអ្វីជាឧបសគ្គរាំងស្ទះជួបការលំបាកបាទត្រូវឆ្លងកាត់បាននោះទេអ្នកប្រកបរបររកស៊ីជួញដូរឃើញថារួមបាទស្ដើងបាទម្លោះហើយ ទោះមានការខិតខំប៉ុណ្ណាក៏បាទគឺមិនបាទចូលហូរហៀដែរគឺអ្នកខ្លះរកបានច្រើនបង្គ្រប់ឆ្នាំបាយនោះរាប់ថាប្រសើរណាស់ផងដែររីឯបញ្ហាសក្តិស្នេហាប្រស្រីកំឡោះក្រមុំមានការបាទនឿយណាយនិងរកកម្មចិត្តចំពោះគ្នាច្រើនអញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំម្សាញ់ រសីសម្រាប់ថ្ងៃសុខទី9ខែកក្កដាឆ្នាំ2021ឆ្នាំម្សាញ់ដែលមានធាតុភ្លើងពងបំរុងប្រុសរសីឃើញថាបើល្អជាមធ្យមការរស់នៅស្ត្រីក៏បីមានការប្រយ័ត្នប្រយែងក្នុងរឿងអ្វីមួយបន្តិចព្រោះថាបើសម្រេចចិត្តខុសនោះនាំឲ្យបាត់បង់ច្រើនជាងទទួលផលនៅក្នុងថ្ងៃនេះការបំពេញកិច្ចការងាររបស់លោកអ្នកត្រូវចេះយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លានោះផ្លែផ្កាដែលទទួលបានមកវិញក៏ដូចជាទីពេញចិត្តបើចំពោះ អ្នកប្រកបរបររកស៊ីជួញដូរវិញបាទលោកអ្នកចង់បោះតូនតូចធំឬចង់រកស៊ីចូលហ៊ុនជាមួយនឹងអ្នកដតីត្រូវបាទឲ្យចេះត្រួតពិនិត្យបាទឲ្យបានគ្រប់ជ្រុងជ្រោយបាទពុំទេអាចបាទជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានរីឯបញ្ហាសក្តិស្នេហាប្រស្រី
ក្រុមបើជ្រួលជ្រើមខុសបែបបត់ប្រយ័ត្ននាំក្តីຕົកលំបាកមកវិញអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំម្សាញ់ខ្ញុំមកកសោមបន្តជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមីរិស័យសម្រាប់ថ្ងៃសុខទី 9 ខែកក្កដាឆ្នាំ 2021ដែលមានធាតុភ្លើងពងទេវរាស្រីរិស័យឃើញថាបើខ្ពស់ត្រដែត នៅក្នុងថ្ងៃនេះផ្ដល់ជាផលល្អក្នុងការរងចាំបណ្ដំនឹងរងចាំប្រាក់កាសនិងរងចាំកិច្ចការងារអ្វីមួយការប្រកបកិច្ចការងារមានភាពបាទគប់ប្រសើរដូច្នេះបើចង់បាទកាន់កិច្ចការងារអ្វីមួយក៏ជាឱកាសល្អប្រពៃពីព្រោះថាបាទធ្វើច្រើនទទួលបាននៅផលច្រើនអ្នកប្រកបរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាភ្លៀងធ្លាក់មួយមេហើយមេឃស្រឡះ ព្រោះអាចរាល់បកកំចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវានេះជាអហោសកម្មអស់ហើយលោកអ្នកក៏អាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញរីឯបញ្ហាសម្ព័ន្ធភាពស្នេហាប្រស្រីមានការបាទជឿនលឿនទៅមុខនិងកំពុងតែមានភាពស្រស់ស្រាយល្អជាប្រពៃនោះទេអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមីខ្ញុំបាទក៏សូមបន្តជូននៅ ឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមីរិស័យសម្រាប់ថ្ងៃសុខទី 9 ខែកក្កដាឆ្នាំ 2021នេះឆ្នាំមីដែលមានធាតុមាសពងទេវរាស្រីរិស័យឃើញថាបើល្អជាមធ្យមដួងចិត្តរិស័យរបស់លោកអ្នកសម្រាប់ថ្ងៃនេះឃើញថាបាទរៀងដូចជាបាទមិនសូវជាល្អនោះទេដូច្នេះ ទាំងស្ត្រីទាំងបុរសគឺការរស់នៅរបស់លោកអ្នកចូលប្រយ័ត្នបញ្ហាបាទសុខភាពដែលអាចបាទទ្រុឌទ្រោមបាទបណ្ដាលមកពីបញ្ហាណាមួយបាទដូចជាបាទចំណីចំណុកឬក៏បាទកើតចេញដោយបាទមូលហេតុណាមួយជាដើម ចំណែកបាទការប្រកបកិច្ចការងារបាទអ្វីមួយក៏ដោយ លោកអ្នកគឺត្រូវមើលមុខមើលក្រោយហើយត្រូវសម្លឹងឲ្យបានឆ្ងាយកុំឃើញផលប្រយោជន៍រយៈពេលខ្លីឲ្យសោះបើពុំនោះទេនឹងបាទខកបំណងអ្វីមួយជាក់ជាពំខានអ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខតិចតួចដូច្នេះមិនផ្ដល់ជាផលល្អក្នុងការទិញទំនិញអ្វីមួយនោះទេរីឯបញ្ហាសេចក្តីស្នេហាប្រស្រីកំឡោះក្រមុំមានការបាប្រឆាំងគ្នានិងដំណើរការរកកម្មរកចរើនផងដែរអញ្ចឹងនេះគឺជាដួង ចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវករិស័យសម្រាប់ថ្ងៃសុខទី 9 ខែកក្កដាឆ្នាំ 2021ឆ្នាំវកដែលមានធាតុដៃពងបញ្ជាក់ប្រុសរិស័យឃើញថាបើធ្លាក់ស្រុតចុះ នៅថ្ងៃនេះបើជាស្ត្រីដែលកើតនៅក្នុងឆ្នាំសត្វស្វាចូលប្រយ័ត្នបាទប្រយាយក្នុងរឿងបញ្ហាឧបទ្វហេតុបញ្ហាបាត់បង់របស់របរនិងរួមទាំងការទទួលនៅរងនៅការឈឺខ្លួនប្រាណអ្វីមួយការប្រកបកិច្ចការងារវិញលោកអ្នកងាយមានបញ្ហាចម្រងចម្រាបើកើតមានឡើងណាចូលប្រយ័ត្នការកើតបើចំនួនវិវាទណាមួយកើតមានឡើងអ្នកប្រកបរបររកស៊ីជួញដូរវិញ មានភាពប្រទាំងប្រទើទាំងបក្រមគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯបញ្ហាបើសេចក្តីស្នេហាប្រុសស្រីបើចង់យកនរណាម្នាក់ជាគូគាប់ត្រូវចេះពិនិត្យបច្ច័យឲ្យបានច្បាស់លាស់ទើបមិនត្រូវមករែកពូនកម្មក្រាស់នៅថ្ងៃខាងមុខអញ្ចឹងនេះគឺជាដួងចិត្តរិស័យ របស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកខ្ញុំបាទក៏សូមបន្តជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរកាឫស័យសម្រាប់ថ្ងៃសុខទី 9 ខែកក្កដាឆ្នាំ 2021ឆ្នាំរកាដែលមានធាតុដៃពងបញ្ជាក់ប្រុសឫស័យឃើញថាបើល្អជាមធ្យមនោះទេ ការរស់នៅបើទាំងបរិយាទាំងស្ត្រីត្រូវចងចាំថាគឺតោងតែងបើឧស្សាហ៍ព្យាយាម បាទឃ្លីបន្តិចបាទទៅក្រុមគ្រួសារនិងជីវភាពពុំសូវទទួលផលបាទលំបាកហើយបញ្ហាមួយចំនួនក៏ជាឆ្ងាយមិនបង្កផលលំបាកមកឲ្យផងដែរ សម្រាប់ថ្ងៃនេះវិញការប្រកបកិច្ចការងាររបស់លោកអ្នកអាចមានក្រុមមនុស្សបង្កនឹងរឿងនឹងមើលបំណាំច្រើនធ្វើឲ្យមិនសូវសុខស្រួលចិត្តប៉ុន្មាននោះទេចំពោះអ្នកប្រកបរបររកស៊ីជួញដូរត្រូវចេះសម្លឹងមុខរបរថ្មីថ្មីក្រែងជួបបាត់ដូចបំណងហើយបាត់ធូដល់ថ្ងៃក្រោយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមានការប្រែប្រួលប្រែប្រួលជួនត្រូវរើគ្នាជួនទាស់ទៀងគ្នា អញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកា
ពីខ្ញុំបាទ EP សូហេងក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបពុកម៉ែបងប្អូននៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ